សួរបងប្អូនប្រជាប្រដ្ឋទាំងអស់គ្នាថ្ងៃនេះគាត់ប្រើថ្នាំរបស់សហគមន៍ហើយសហគមន៍មន់ខ្មែរអញ្ចឹងកូនមន់ឆ្លោះស្អាតមែនតើបងជាក់ស្ដែងឥឡូវបងចាក់សេរីកាមេរ៉ាចិត្តតិចមក OK ឥឡូវបងនិយាយតិចទៅតើតើថ្នាំហ្នឹងមិនដែរអួតតិចទៅអួតផលសហគមន៍ទេ ថ្នាំហ្នឹងគឺខ្ញុំបានទិញពីសហគមន៍លើកម្ពូលមន់ខ្មែរហ្នឹងគឺខ្ញុំយកទៅដាក់វាឲ្យ ស្ដាយស្ដាយពិតពិតអត់មិនបោកទេណាមិនប៉ាហ៊ីណា ខ្ញុំសាកល្បងអាមន់មុនមុនគឺអត់បានប្រើថ្នាំយកមកឈឺគាត់យកមកមន់ឈឺ អាថ្នាំផ្សេងហ្នឹងថ្នាំថៃថ្នាំអីហ្នឹងគឺអត់មានប្រសិទ្ធភាពទេបាទដល់ពេលខ្ញុំយកទៅសាកល្បងឲ្យវាផឹកទៅបាទផឹកជាប់10ថ្ងៃទៅគឺកូនមន់មក ឃើញកូនមន់ច្បាស់ ល្អមែនតើ ល្អមែនតើ ផ្លោះហើយអត់មានងាប់ទេបាទញាស់មក50គឺនៅទាំង50 បាទចាំមុខគាត់បាទហ្នឹងហើយចឹង OK អរគុណមកណាឥឡូវសប្បាយចិត្តអត់ទៅចូលប៉ុណ្ណឹងបានមន់លក់រហូតដូចដកសិតចូលលក់ សប្បាយចិត្តដែរ គឺការខែដកសិតបញ្ចូលឲ្យបានមកកញ្ឆែងចឹង សប្បាយបីតិចក៏ដោយគឺសប្បាយចិត្តយើងធ្វើតក់តក់ តក់តក់ពេញពងណា ពេញពង តក់មេ1000ហើយ OK អរគុណច្រើនណា OK អរគុណច្រើនសប្បាយអរគ្នាណាអរគុណ នេះបងប្អូននេះមន់សហគមន៍យើងមន់ផ្លោះផ្លោះល្អនេះមន់មានអាយុកាយវាកន្លះខែកន្លះខែនេះវាឥឡូវថាយើងខៅពីស៊ីតែស៊ីមកមកអស់ហ្នឹងហើយធំធំស្រស់ស្រាយអត់ទេព្រឹក គាត់ដែរគាត់រត់ដាក់ឲ្យមួយដឹងដឹងគាត់ទិញមួយទៀតហើយយកទៅដឹងអាដាក់គាត់ទិញទៀតហើយអានេះយើងអត់និយាយទៅមាត់ទេព្រោះឥឡូវយើងបើមិនធ្វើអញ្ចឹងទេអត់ជោគជ័យទេបងសហគមន៍យើង ខ្ញុំមកទិញមកមើលផ្ទាល់ទេ បាទណាបងគាត់មកមើលផ្ទាល់ឃើញទេជាក់ស្ដែងមន់គាត់តែផ្លាស់ឲ្យមើលពណ៌អាពណ៌ចេកទុំអាពណ៌ចេកទុំនំផ្អែមមកជើងជើងថាលឿងល្មៀតហើយរោមឡើងភ្លឺទាំងអស់មន់នេះយើងអត់មាននេះទេកម្ដៅមានដាច់ទេហើយចំណីហើយនិយាយទៅមកស្អាតទាំងអស់ ហ្នឹងហើយបងដាក់ឲ្យ10កញ្ចប់មកបងឯងផ្ញើកងរៀលមកចាំស្អែកខ្ញុំផ្ញើទីតាំងផ្ញើអីខ្ញុំបាញ់លុយឲ្យថ្នាំវីតាមីនបងឯងល្អដាក់ទៅមន់ឆ្លោះឆ្លោះល្អហើយអត់មានរាកមានអីប្រើថ្នាំហ្នឹងសំបីឲ្យជំងឺអត់កូនមន់ក៏អត់ចេញ ហ្នឹងហើយបងដាក់ឲ្យ10កញ្ចប់មកបងឯងផ្ញើកងរៀលមកចាំស្អែកខ្ញុំផ្ញើទីតាំងផ្ញើអីខ្ញុំបាញ់លុយឲ្យថ្នាំវីតាមីនបងឯងល្អដាក់ទៅមន់ឆ្លោះឆ្លោះល្អហើយអត់មានរាកមានអីប្រើថ្នាំហ្នឹងសំបីឲ្យជំងឺអត់កូនមន់ក៏អត់ចេញ